बुद्धं शरणं गच्छामि। धम्मं शरणं गच्छामि। संघं शरणं សូមស្វាគមន៍មកកាន់ Channel ពុទ្ធិនិងបញ្ញា គិតល្អធ្វើល្អផលល្អធម៌សូមខមាទោសព្រះពុទ្ធព្រះធម៌ព្រះសង្ឃឧត្តមង្គេនអ្នកវន្ទេហੰឧត្តមង្គេនអ្នកវន្ទេហੰឧត្តមង្គេនអ្នកវន្ទេហੰបាតៈបង្សុងវរុត្តមង្គបាតៈបង្សុងវរុត្តមង្គបាតៈបង្សុងវរុត្តមង្គពុទ្ធេយោខលិតោពុទ្ធេយោខលិតោពុទ្ធេយោខលិតោតោសោពុទ្ធោតោសោពុទ្ធោតោសោពុទ្ធោខមៈតុតាំងមៈមៀងខមៈតុតាំងមៈមៀងខមៈតុតាំងមៈមៀងសូមអានឡើងវិញឧត្តមង្គេនអ្នកវន្ទេហੰបាតៈបង្សុងវរុត្តមង្គពុទ្ធេយោខលិតោតោសោពុទ្ធោខមៈតុតាំងមៈមៀងសេចក្តីប្រែខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏ឧត្តមគឺត្បូងទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសូមបន្តរៀនឃ្លាទី2ឧត្តមង្គេនអ្នកវន្ទេហੰឧត្តមង្គេនអ្នកវន្ទេហੰឧត្តមង្គេនអ្នកវន្ទេហੰធម្មញ្ចៈទុវិធាំងវរាំងធម្មញ្ចៈទុវិធាំងវរាំងធម្មញ្ចៈទុវិធាំងវរាំងធម្មេយោខលិតោធម្មេយោខលិតោធម្មេយោខលិតោតោសោធម្មោខមៈតុតាំងមៈមៀងតោសោធម្មោខមៈតុតាំងមៈមៀងតោសោធម្មោខមៈតុតាំងមៈមៀងសូមអានឡើងវិញឧត្តមង្គេនអ្នកវន្ទេហੰធម្មញ្ចៈទុវិធាំងវរាំងធម្មេយោខលិតោតោសោធម្មោខមៈតុតាំងមៈមៀងសេចក្តីប្រែខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនិព្វលោកុត្តរធម៌ដោយអវយវៈដ៏ឧត្តមគឺត្បូងទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសូមបន្តរៀនឃ្លាទី3ឧត្តមង្គេនអ្នកវន្ទេហੰឧត្តមង្គេនអ្នកវន្ទេហੰឧត្តមង្គេនអ្នកវន្ទេហੰសង្ខញ្ចៈទុវិធោតមង្គសង្ខញ្ចៈទុវិធោតមង្គសង្ខញ្ចៈទុវិធោតមង្គ សង្ឃេយោខលិតោតោសោសង្ឃេយោខលិតោតោសោសង្ឃេយោខលិតោតោសោសង្ឃោខមតុតាំងមមំសង្ឃោខមតុតាំងមមំសង្ឃោខមតុតាំងមមំសូមអានឡើងវិញឧត្តមង្គេនអ្នកវន្ទេហੰសង្ខញ្ចៈទុវិធោតមំសង្ឃេយោខលិតោតោសោសង្ឃោខមតុតាំងមមំប្រែថាខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺព្រះសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏ឧត្តមគឺត្បូងទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លាំងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសូមចាប់ដើមរៀនសូត្រតាមបទ ឧត្តមង្គេនវន្ទេហੰបាតបង្សង្វរតមង្ពុទ្ធេយោខលិតោទោសោពុទ្ធោខមតុតាំងមមង្ឧត្តទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាតមង្គេនវន្ទេហੰធម្មញ្ចតុវិធੰវរੰធម្មេយោខលិតោទោសោធម្មោខមតុតាំងមមង្ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាឧត្តមង្គេនវន្ទេហੰសង្ខញ្ចតុវិធោតមង្សង្ឃេយោខលិតោទោសោសង្ឃោខមតុតាំងមមង្ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា សូមសូត្រដងទៀតលើកនេះលឿនជាងមុន ឧត្តមង្គេនវន្ទេហੰបាតបង្សង្វរតមង្ពុទ្ធេយោខលិតោទោសោពុទ្ធោខមតុតាំងមមង្ឧត្តទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាតមង្គេនវន្ទេហੰធម្មញ្ចតុវិធੰវរੰធម្មេយោខលិតោទោសោធម្មោខមតុតាំងមមង្ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់ អត់នៅទោសនោះដល់ខ្ញុំព្រះករុណាឧត្តមង្គេនវន្ទេហង្សង្ខញ្ចតុវិធោតមង្សង្ខេយោខលិតោទោសោសង្ឃោខមតតាំងមមង្ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា សូមសូត្រដងទៀតលើកនេះលឿនជាងមុន ឧត្តមង្គេនវន្ទេហង្បាតបង្សង្វរតមង្ពុទ្ធេយោខលិតោទោសោពុទ្ធោខមតតាំងមមង្ឧត្តោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាតមង្គេនវន្ទេហង្ធម្មញ្ចតុវិធੰវរੰធម្មេយោខលិតោទោសោធម្មោខមតតាំងមមង្ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាឧត្តមង្គេនវន្ទេហង្សង្ខញ្ចតុវិធោតមង្សង្ខេយោខលិតោទោសោសង្ឃោខមតតាំងមមង្ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា សូមបន្តសិក្សាវីដេអូក្រោយទៀតនាងខ្ញុំសូមខន្តីអភ័យទោសចំពោះរាល់កំហុសឆ្គងដែលអាចកើតឡើងដោយចេតនាក្តីដោយអចេតនាក្តីធម្មទានរមែងឈ្នះអស់ទានទាំងពួងសូមអនុមោទនា។